រដ្ឋមន្ត្រីក្រសួងការងារបានណែនាំភាគីពាក់ព័ន្ធសិក្សាបញ្ហាប្រឈមក្នុងការដោះស្រាយវិវាទការងារប្រកបដោយសក្តិសមរំលីយកម្មនៃទំនាក់ទំនងវិជ្ជាជីវៈដើម្បីជាកត្តាស្នូលទាក់ទាញការវិនិយោគនៅកម្ពុជាឲ្យកាន់តែច្រើនថ្លែងបើកវេទិកាត្រីភាគីស្ដីពីអនាគតនៃការដោះស្រាយវិវាទការងារដោយក្រុមប្រឹក្សាអាជ្ញាកណ្ដាល នាព្រឹកថ្ងៃទី13ខែធ្នូឆ្នាំ2026នៅសន្តាគាររ៉ាហ្វ៉លលឺរ៉ូយ៉ាល់អាយុដំបណ្ឌិតឥតសំហេញរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ឌិតបណ្ឌាវិជាជីវៈបានជំរុញដល់ក្រុមភាគីពាក់ព័ន្ធសិក្សាឲ្យបានស៊ីជម្រៅអំពីបញ្ហាប្រឈមដែលបាននឹងកំពុងជួបប្រទះក្នុងការដោះស្រាយវិវាទការងាររួមដោយក្រុមប្រឹក្សាអាជ្ញាកណ្ដាល អាយុដំបានបញ្ជាក់ថាការសិក្សានេះគឺត្រូវពិចារណាដោយផ្អែកលើមូលដ្ឋានគតិយុត្តជាធរមានដើម្បីផលប្រយោជន៍រួមសម្ដៅធានាបានសក្តិសមរំលីយកម្មនៃទំនាក់ទំនងវិជ្ជាជីវៈដែលជាកត្តាស្នូលក្នុងការទាក់ទាញការវិនិយោគអាយុដំអត់សំហេញមានប្រសាសន៍ថាផ្អែកលើភាពជោគជ័យបទពិសោធន៍និងបញ្ហាប្រឈមនានាក្នុងការដោះស្រាយវិវាទការងាររួមដោយក្រុមប្រឹក្សាអាជ្ញាកណ្ដាល ក្នុងការដោះស្រាយវិវាទបុគ្គលដូចមានកំណត់ក្នុងមេត្រា321នៃច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីការងារឆ្នាំ2026នេះអាយុដំជឿជាក់ថាវេទិកាត្រីភាគីនាពេលនេះនឹងចូលរួមចំណែកយ៉ាងសំខាន់ក្នុងការកំណត់នូវទិសដៅរួមគ្នាមួយដែលកើតចេញការឯកភាពនិងការគ្រប់គ្រងពីគ្រប់ភាគីពាក់ព័ន្ធលើអនាគតនៃការដោះស្រាយវិវាទការងារដោយក្រុមប្រឹក្សាអាជ្ញាកណ្ដាលប្រកបដោយប្រសិទ្ធភាពនិងតម្លាភាពស្របតាមច្បាប់និងបទបញ្ញត្តិជាធរម